ដាក់ឲ្យវិណាណែអញ្ចឹងមើលបងប្អូនយេយូរយូរមានពេលវេលាដើរលេងជុំគ្រួសារម្ដងមកសបាយអស់ដៃចឹងហ្មងណា តាំងពីធ្វើម្ហូបលក់តាមអនឡាញលក់អីហ្នឹងមកបងប្អូនណានិយាយពីថាគ្មានសៅរ៍គ្មានអាទិត្យទេធ្វើការផងលក់ម្ហូបផង shipping អីវ៉ាន់ជូនភ្ញៀវផងធ្វើវីដេអូផងចង់ឆ្កួតមនុស្សអស់ហើយអញ្ចឹងទម្រាំតែ clear ការងារអីអស់អាចណាត់ជុំគ្នាមកមកគ្រួសារដើរលេងអញ្ចឹងណាពិភាក្សាគ្នាមុនឡើងចិត្ត2ខែបងប្អូនហ្នឹងបើគុំតែថ្ងៃបុណ្យឯករាជ្យជាតិគេឈប់សម្រាកបិទគ្រប់កន្លែងទេទើបអាចឈប់ហ្នឹងណាបើគុំអីឲ្យបានឈប់ទៀតនេះយើងចេញមកក្រៅជួ hotel គេមាន resort មានអីកន្លែងសួនទឹកសួនអីអាជិះ roller coaster អីមកចប់នៅក្នុងនឹងបដ ாய் ទៅនិយាយលេងសើចអីបងប្អូនរៀនថ្លៃគួរសមដែរតាពីយប់ខ្ញុំជួគេហ្នឹងអស់1000ជាងណាប៉ុន្តែវាសម្រាប់ការគេងផងវាសម្រាប់ការលេងរបស់របរនៅក្នុងនឹងផងអញ្ចឹងបូកទៅបូកមកវាអត់សូវថ្លៃប្រហែលដែរទេសម្រាប់ពួកខ្ញុំ5 6នាក់អីជះលុយអស់មកកណូទៅជិះអារបស់ទៀបទៀបអីណោះដាក់ខ្ពស់ខ្ពស់ណានៃចឹងមើលបបួលអ្នកណាក៏មិនហ៊ានណាក៏មិនហ៊ានខ្ញុំម្នាក់ឯងឡើងវឹងបដ ாய் ទៅញាក់សាច់ដាច់អាចធឺតធឺតបងប្អូនអូយមកដល់ភ្លាមចង់ស្វាយមាត់តែមិនអីទេបាទជាការសបាយ ដូចខ្ញុំនិយាយពីដើមទីអញ្ចឹងចំណាយលុយអស់មកកណូទៅជិះអារបស់លេងស្រាស្រាថាថាមិនដាក់ឲ្យវាធ្ងន់ធ្ងន់មើលសម្រាប់ខ្ញុំមកចូលលេងអាកន្លែងអញ្ចឹងអញ្ចឹងកាន់តែស្រើបស្រាញាក់សាច់សើសើតកាន់តែចូលចិត្តគ្រាន់បានពីអ្នកបងថ្លៃដែលហ៊ានលេងរបស់រៀងខ្លាំងខ្លាំងក្រែពីនឹងលោកមានសាលី daddy mommy អីខ្លាចមិនហ៊ានទេស្អីក៏មិនហ៊ានស្អីក៏មិនហ៊ានដែរបានខ្ញុំពីអ្នកបងថ្លៃនឹងឯងរត់ចូលគ្រប់កន្លែងហ្មងចង់អារលោកយៈសួននឹងមិរំជួយប្រតិពីធរណីអីដាក់មកបងប្អូនក៏មានខ្លាចទេបាទចង់ក្រោយអាយ៉ះជើងទាំងសងខាង តែរបួសប៉ុណ្ណឹងក្រៅបេះដូងទេគ្មានអាចបញ្ឈប់ការលេងរបស់ខ្ញុំបានទេទៅមុខបន្តទៀតពួកយើងបាទឡើងភ្លឹបហក់ភ្លឹបបងប្អូនណាអត់មានចាំពីណាទេដាក់មុនគេមុនឯងចឹងហ្មងគ្រាន់តែគេផ្លុំកញ្ចែមកវឹកអត់មាននៅទ្រីត្រឹងឈរសញ្ចឹងគិតអីភ័យខ្លាចមុខខ្លាចក្រោយទុកមានសាលីអីទេអត់ទេណាបងប្អូនមកវឹបវឹបចឹងហ្មងតែលេងទឹកឆ្អែតគឺឃ្លានទេបងប្អូនបានមីបាននំកញ្ចែកបញ្ចប់នឹងឯងរួចមកពេលរួចទឹកស្អាតលាងខ្លួនផ្លាស់កៅអៅទៅមើលគេបាញ់កញ្ជ្រួយពេលល្ងាចបងប្អូននេះអូយស្អាតមែនតើកញ្ជ្រួយគេបាញ់1ម៉ោងជាងអញ្ចឹងថ្ងៃទី1ហ្នឹងក៏ចប់ធ្វើការបាញ់កញ្ជ្រួចហ្នឹងទៅបាទស្អែកឡើងយើងបន្តដើរមួយថ្ងៃទៀតម្សិលមិញថ្ងៃសើមថ្ងៃនេះថ្ងៃស្ងួតបាទពួកអីម្សិលមិញយើងលេងគ្រឿងសើមសើមគ្រឿងទឹកទឹកអញ្ចឹងថ្ងៃនេះយើងលេងគ្រួនលេងគ្រួញលេងគ្រឿងស្ងួតស្ងួតម្ដងចុះមានតែឆ្អីបងថ្លៃពោកូនបើកឡានបុកគ្នាលេងសបាយមួយយ៉ាងផកគាត់ចឹងទៅបាទនិយាយលេងសើចអីបងប្អូននៅតែពេលយើងបានដើរមកក្រៅដើរលេងមើលគេមើលឯងអញ្ចឹងរៀងឆ្លាស់មុខឆ្លាស់មាត់ច្រើនតាថានៅតែមានសម្ពាធតិចតិចអញ្ចឹងពួកអីនឹកឃើញតែបើដើរលេងក៏ដោយធ្វើអីក៏ដោយទៅណាក៏ដោយក៏ត្រូវតែថតវីដេអូធ្វើ vlog ជូនបងប្អូនទស្សនាដែរព្រោះអាដែងណែឥឡូវវាខ្លាចជាទម្លាប់ទៅហើយធ្វើអីក៏ដោយចេះនឹកឃើញដល់បងប្អូនអ្នកទស្សនាថាតើខ្ញុំគួរតែផុសឲ្យគាត់មើលបានញឹកញាប់តាមកម្រិតណាអញ្ចឹងណាអញ្ចឹងមកថារាល់ថ្ងៃនេះបងប្អូនអ្នកទស្សនាអ្នកគាំទ្រដូចជាចំណែកមួយនៅក្នុងជីវិតរបស់ពួកខ្ញុំបាត់ទៅហើយមិនទេបើយើងជ្រុលខ្លួនហើយ។